เรื่องនីតានិងសាលារៀននីតាគឺជាកូនដល់ទំរើសម្នាក់របស់ពូវាសនានិងមីងធីតានីតានិយាយពុកម៉ែធ្វើដូចនេះសប្បាយណាស់ហាហាហាពេលខ្លះនីតាងក់ងដូចជាកូនង៉ែតចង់បាននេះចង់បាននោះមិនចេះចប់មីងធីតានិយាយតើកូនយ៉ាងម៉េចនឹងនេះណែកូនតុក្កតាដែលកូនចូលចិត្តពូវាសនានិយាយម៉ែវាយើងគួរនាំនីតាចូលរៀនហើយទៅបានព្រោះគេធំហើយមីងធីតានិយាយខ្ញុំក៏គិតដូចប៉ាវាឯងដែររឿងនេះធ្វើឲ្យនីតាមានអារម្មណ៍តានតឹងនិងក្រៀមក្រំនៅក្នុងចិត្តជាខ្លាំងមីងធីតានិយាយកូនម៉ែស្លៀកពាក់បែបនេះទៅពិតជាស្អាតណាស់ចាំម៉ែជូនកូនទៅសាលារៀននីតានិយាយម៉ែកូនមិនចង់ទៅរៀនទេកូនចង់លេងនៅផ្ទះវិញនីតានិយាយម៉ែកូនអត់ចូលសាលារៀនទេនីតាយំមីងធីតាពិតជាពិបាកចិត្តណាស់ទម្រាំបាននីតាចូលសាលារៀននៅថ្ងៃនេះនៅក្នុងថ្នាក់រៀននីតាយំអ្នកគ្រូខ្ញុំចង់ទៅផ្ទះវិញនីតាចូលសាលាបាន3ថ្ងៃមកហើយនីតានៅតែយំដដែលគ្រប់គ្នាសុទ្ធតែស្គាល់នីតាដោយសារតែនីតាខ្លាចសាលារៀនថ្ងៃមួយពេលចេញលេងនីតាឃើញតោងមួយនៅទំនេរនាងក៏ទៅអង្គុយលេងលើតោងនោះនីតាយល់តោងចុះយល់តោងឡើងនីតាយល់តោងខ្លាំងទៅកូនសិស្សនៅទីនោះនិយាយនីតាពូកែមែនមើលចុះគេឈប់យំទៀតហើយចូលថ្នាក់រៀនអ្នកគ្រូបានឲ្យនីតាច្រៀងចម្រៀងដែលអ្នកគ្រូបានបង្រៀនគួរឲ្យភ្ញាក់ផ្អើលមែនព្រោះនីតាច្រៀងបានពិរោះណាស់អ្នកគ្រូសរសើរនីតាថាកូនពិតជាពូកែមែននីតាសប្បាយចិត្តណាស់អ្នកគ្រូឲ្យនីតាសរសេរអក្សរកដែលនីតាទៅតែរៀននៅលើក្តារខៀននីតាសរសេរបានយ៉ាងស្អាតថែមទាំងអានឲ្យអ្នកគ្រូស្ដាប់ទៀតអ្នកគ្រូនិយាយកូនពិតជាពូកែមែននីតាកាន់តែសប្បាយចិត្តថែមទៀតអ្នកគ្រូឲ្យសិស្សទាំងអស់ផាត់ពណ៌ដើមឈើមួយដើមនីតាពិតជាផាត់បានល្អណាស់អ្នកគ្រូសរសើរគេទៀតហើយនីតាកាន់តែសប្បាយចិត្តហើយគេដឹងថាគេមិនអាចយំទៀតឡើយនៅពេលនោះនីតាឈប់ខ្លាចសាលារៀនទៀតហើយនីតាស្រឡាញ់សាលារៀនណាស់និងខិតខំរៀនសូត្រស្ដាប់ការណែនាំរបស់អ្នកគ្រូនិងមានមិត្តភ័ក្តិជាច្រើនទៀតផងនៅផ្ទះនីតាក៏ឈប់ងក់ងច្រើនដែរធ្វើឲ្យគ្រប់គ្នាសរសើរនីតាថាពូកែគ្រប់គ្នា